ngày vỡ tạt lấp mà đo rương dương vĩnh rươngแต่ on นั้น គឺ បាន កើត ឡើង នៅ ពេល ដែល មាន ក្មេង ប្រុសម្នាក់ គាត់ ធ្វើ ការ នៅ តាម ខេត្ត ហ្នឹង ហើយ គាត់ ត្រូវ រើ អីវ៉ាន់ ដើម្បី មក រៀន នៅ ឯ ទី ក្រុង ភ្នំពេញ គឺ ថា គាត់ មក ជួល នៅ ទី តាំង ខុនដូ មួយ កន្លែង នៅ ពេល ដែល គាត់ ចូល មក នៅ មែនតែន ហ្នឹង គឺ គាត់ ជួប បញ្ហា ជា ច្រើន តើ គាត់ ជួប រឿង រ៉ាវ រន្ធត់ អ្វី ខ្លះ នៅ ពេល ដែល ចង់ បញ្ចប់ តែ ម្ដង ជឿ ថា បងប្អូន ប្រកាស ជា នឹក ស្មាន មិន ដល់ ទេ ព្រោះ ពេល ដែល ខ្ញុំ អាន ដំបង តាក់ទង ជាមួយ នឹង រឿង រ៉ាវ ដែល ប្អូន បាន ផ្ញើ មក ហ្នឹង គឺ ថា ខ្ញុំ អាណិត ម្ចាស់ សាច់ រឿង ខ្លាំង មែនតែន ទ្រោម ខ្លួន តែ ម្ដង នៅ ក្នុង ឆ្នាំ 2020 ប្អូន ប្រុសម្នាក់ ឈ្មោះ រ៉ា ហ្នឹង ហើយ គាត់ គឺជា អ្នក រស់ នៅ ខេត្ត សៀមរាប ហើយ គាត់ បាន ឡើង មក នៅ ទី ក្រុង ភ្នំពេញ ដោយ បាន ជួល ខុនដូ មួយ កន្លែង ហើយ ខ្ញុំ សូម បញ្ជាក់ តា ទី តាំង ទេ គឺ នៅ ម្ដុំ បឹងកក់ តែ ខ្ញុំ មិន ប្រាប់ ឈ្មោះ ខុនដូ ទេ គឺ នៅ ថ្ងៃ នោះ គាត់ មើល ទៅ ខុនដូ ហ្នឹង គាត់ ពេញ ចិត្ត ខ្លាំង មែនតែន ខុនដូ ហ្នឹង មាន ចំនួន 12 ជាន់ ហើយ គាត់ ជួល នៅ ជាន់ ទី 11 ដែល ជា ជាន់ គេ ហៅ ថា ថ្លៃ ដែរ ព្រោះ ខុនដូ នា ពេល បច្ចុប្បន្ន ហ្នឹង គឺ ជាន់ ក្រោម មិន សូវ ថ្លៃ ប៉ុន្មាន ទេ កាន់ តែ ជាន់ លើ គឺ កាន់ តែ ថ្លៃ សភាព នៃ ខុនដូ នោះ គឺ របៀប ម្ចាស់ ខុនដូ គេ មាន លុយ ទិញ តែ គេ អត់ បាន នៅ ផ្ទាល់ ទេ អញ្ចឹង គេ រៀបចំ ឲ្យ ស្អាត ហើយ គេ ទុក ជួល បន្ត អញ្ចឹង ណា ហើយ នៅ ក្នុង បន្ទប់ ហ្នឹង ទទេ ស្អាត តែ ម្ដង អត់ មាន សម្ភារៈ អ្វី ច្រើន នោះ ទេ ប្អូន រ៉ា ផ្ទាល់ ហ្នឹង គាត់ ក៏ មិន មាន ប្រដាប់ ប្រដា អ្វី ច្រើន គាត់ មិន ត្រូវ ការ សម្ភារៈ អ្វី ច្រើន ដែរ មាន តែ វ៉ាលី ខោអាវ មួយ ជាមួយ នឹង របស់ របរ ប្រើប្រាស់ សម្រាប់ គេង ឬ ក៏ ប្រើប្រាស់ ជីវិត ប្រចាំ ថ្ងៃ តិចតួច នឹង ឯង ព្រោះ ថា ពេល ខ្លះ យើង ទៅ តែ ឡើង មក នៅ ទី ក្រុង ភ្នំពេញ ភ្លាម ផ្ទាល់ អញ្ចឹង ក៏ យើង ចាំ ទិញ តាម ក្រោយ អញ្ចឹង ណា បងប្អូន នៅ យប់ ដំបូង ដែល គាត់ ចូល ទៅ គេង នៅ កន្លែង ហ្នឹង គាត់ គេង មិន សូវ ជា លក់ ល្អ ប៉ុន្មាន ទេ ព្រោះ ថា វា ប្លែក ទី តាំង ប្លែក កន្លែង បរិយាកាស ផង យ៉ាង ណា ក៏ ដោយ ក៏ គាត់ ត្រូវ តែ ខំ បិទ ភ្នែក ឲ្យ ចិត្ត ព្រោះ ថា ថ្ងៃ ស្អែក ហ្នឹង គាត់ ត្រូវ រៀន នៅ យប់ ហ្នឹង គឺ គាត់ ខំ ប្រឹង បិទ ភ្នែក បែរ ទៅ បែរ មក រសាប់ រសល់ នៅ ក្នុង ខ្លួន តែ ខំ ប្រឹង គេង យ៉ាងណា ក៏ គេង មិន លក់ ដែរ នៅ មាន អារម្មណ៍ ដឹង គ្រប់ យ៉ាង អ្វី ដែល កើត ឡើង នៅ ជុំវិញ ខ្លួន អញ្ចឹង ណា តែ នៅ ពេល ដែល កំពុង តែ គេង ហ្នឹង ស្រាប់ តែ គាត់ ឮ សូរ សំឡេង ចណ្ដើរ យន្ត អូ ភ្លេច ប្រាប់ ថា បន្ទប់ របស់ គាត់ ហ្នឹង នៅ ក្បែរ ចណ្ដើរ យន្ត ហ្នឹង តែ ម្ដង បាទ ឮ សូរ ទីង បន្ទាប់ មក ឈប់ នៅ ចំ ជាន់ របស់ គាត់ តែ ម្ដង ចណ្ដើរ យន្ត នោះ បន្ទាប់ មក គាត់ ក៏ ឮ សំឡេង សម្រឹប មនុស្ស ដើរ អ្នក ទាំង អស់ គ្នា តប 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 ស្រប ពេល ជាមួយ គ្នា ក៏ មាន ឮ សំឡេង ដូច ជា កូន សោ ដែល យើង ដាក់ បាត់ ព្យួរ ជាប់ កាបូប ធម្មតា យើង កាន់ កាបូប ឬ ក៏ ស្ពាយ កាបូប អញ្ចឹង តែង តែ មាន អា ប្រដាប់ គេ ព្យួរ សោ អ្នក ទាំង អស់ គ្នា អញ្ចឹង ឮ សូរ ក្លែង ខ្លង ក្លែង ខ្លង ទៅ មក អញ្ចឹង ទៅ ពេល ហ្នឹង គាត់ អត់ បាន មើល ម៉ោង ដែរ ថា តើ ម៉ោង ប៉ុន្មាន ដឹង តែ វា យប់ ជ្រៅ ទៅ ហើយ ពី ព្រោះ ថា គាត់ ចាប់ ផ្ដើម ចូល គេង នៅ ប្រហែល ម៉ោង 11 យប់ បាត់ ទៅ ហើយ ហើយ គាត់ ក៏ ចាប់ ផ្ដើម ទាញ ទូរស័ព្ទ យក មក មើល ហើយ គាត់ ក៏ ឃើញ ថា គឺ នៅ ម៉ោង 12:45 នាទី យប់ គឺ យប់ ខ្លាំង មែនតែន ហើយ អញ្ចឹង គាត់ ក៏ អត់ បាន ចាប់ អារម្មណ៍ អី ច្រើន ដែរ គាត់ ព្យាយាម បិទ ភ្នែក សង្ងំ គេង ព្រោះ ថា ស្អែក គាត់ ត្រូវ ទៅ រៀន ពេញ ម៉ោង តែ ម្ដង ខ្លាច អត់ មាន កម្លាំង អញ្ចឹង ណា បងប្អូន យប់ ហ្នឹង ក៏ ជ្រុល គេង លក់ ទៅ យប់ ទី 1 គឺ មិន មាន អ្វី កើត ឡើង គួរ ឲ្យ កត់ សម្គាល់ ទេ ទៅ រៀន ធម្មតា ចប់ ម៉ោង ល្ងាច ក៏ មក ផ្ទះ វិញ ប្រើប្រាស់ ជីវិត បែប ហ្នឹង គ្មាន អ្វី ខុស ប្លែក នោះ ទេ រហូត ដល់ យប់ ទី 2 គាត់ ក៏ ចូល គេង តែ គេង មិន លក់ ដូច មុន អញ្ចឹង ហើយ គាត់ ព្យាយាម បិទ ភ្នែក បង្វិល ខ្លួន ទៅ ឆ្វេង ទៅ ស្ដាំ មើល មាត់ បង្អួច មើល ពី ដាន អញ្ចឹង ណា បងប្អូន សុក គាត់ ក៏ ស្រាប់ តែ ឮ សំឡេង ដូច យប់ ទី 1 ដែរ ចណ្ដើរ ក៏ បន្លឺ សំឡេង មក ទឹង ព្រម ជាមួយ នឹង សំឡេង ស្បែក ជើង កែង របស់ មនុស្ស ស្រី ដែល ឮ សូរ តប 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 ហើយ នឹង កូន សោ ឮ ក្លឹង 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 ដូច យប់ ទី 1 បេះ បិទ តែ ម្ដង គាត់ ក៏ ទាញ នាឡិកា មក មើល គឺ 12 យប់ 45 នាទី អូ អ្នក ទាំង អស់ គ្នា គាត់ គិត នៅ ក្នុង ចិត្ត ខ្លួន ឯង ថា នារី ម្នាក់ ហ្នឹង ប្រកាស ជា អ្នក ធ្វើ ការ យប់ អញ្ចឹង ហើយ ចាប់ ម៉ោង ការងារ គឺ ទៀងទាត់ ស្មើ ម៉ោង តែ ម្ដង គាត់ ក៏ មិន បាន គិត អ្វី ច្រើន ដែរ ព្យាយាម សង្ងំ បិទ ភ្នែក គេង ទៅ វិញ អញ្ចឹង ណា ហើយ ក៏ មិន បាន គិត ភ្នែក ទៅ លើ រឿង រ៉ាវ អ្វី ដែល ព្រឺ សម្បុរ នោះ ដែរ អូយ អ្នក ទាំង អស់ គ្នា គ្រាន់ តែ និយាយ ថា ប៉ុណ្ណឹង គឺ ខ្ញុំ ព្រឺ សម្បុរ ហើយ ហើយ គាត់ ជួន កូន ឆ្កែ អី ខ្ញុំ ហ្នឹង គឺ មិន នៅ ជុំ វិញ ខ្លួន ខ្ញុំ តែ ម្ដង សង្ស័យ មាន អារម្មណ៍ ដូច ខ្ញុំ អញ្ចឹង រហូត ដល់ យប់ ទី 3 អូយ អ្នក ទាំង អស់ គ្នា នៅ ថ្ងៃ ហ្នឹង គឺ គាត់ អត់ បាន បិទ ទ្វារ បន្ទប់ ទៅ ទៀត ដោយ សារ តែ គាត់ មាន អារម្មណ៍ ស្អុះ ស្អាប់ អញ្ចឹង ណា ហើយ គាត់ ជួន គាត់ ត្រូវ ធ្វើ assignment យី សាលា រៀន គេ ហ្នឹង គឺ ទៅ ដល់ រៀន ត្រឹម តែ 3 ថ្ងៃ មាន assignment មក ធ្វើ នៅ ផ្ទះ ហើយ គ
គឺជាការងារផ្ទះផ្សេងដើម្បីប្រគល់ឲ្យគ្រូសាលាហើយគាត់ក៏បើកទ្វារចោលអញ្ចឹងទៅដើម្បីឲ្យមានខ្យល់ចេញចូលព្រោះគាត់បានបើកបង្អួចដែរមាត់បង្អួចដែរប៉ុន្តែវាដូចជាខ្វះអុកស៊ីហ្សែនអញ្ចឹងណាអញ្ចឹងគាត់ត្រូវការបរិយាកាសដើម្បីធ្វើឲ្យគាត់នឹងមានអារម្មណ៍មានមូដល្អក្នុងការសិក្សាពេលហ្នឹងគឺគាត់នៅអង្គុយធ្វើការដោយមិនដឹងថាម៉ោងប៉ុន្មាននោះទេស្រាប់តែគាត់ឮសំឡេងចណ្ដាលយន្តទៀតហើយទឹងរួមជាមួយនឹងសំឡេងស្បែកជើងតបជាមួយនឹងសំឡេងកូនសោដូចដើមបេះបិទតែម្ដងបាទយប់ទី1យប់ទី2យប់ទី3គឺដូចគ្នាគាត់អង្គុយស្ដាប់មកស្របក់រហូតដល់សំឡេងហ្នឹងដើរចិត្តមកដល់មាត់បន្ទប់គាត់ណានិយាយរួមទៅគឺគាត់ចាប់ផ្ដើមក្រឡេកមើលទៅមាត់ទ្វារតែម្ដងស្រាប់តែគាត់បានឃើញនារីម្នាក់ដែលជានារីពាក់ឯកសន្តាននិស្សិតជានារីដែលមានស្បែកមុខសមុខតូចច្រឡឹងគួរឲ្យស្រឡាញ់និយាយរួមទៅតាំងពីចុងសក់ដល់ចុងជើងគឺមើលទៅគឺជានារីស្អាតតែម្ដងហើយការស្លៀកពាក់របស់គាត់រៀងសិចស៊ីបន្តិចតែបែបនិស្សិតទេពាក់ស្បែកជើងកែងចោតមានកតាបស្ពាយចំហៀងហើយកតាបហ្នឹងពិតណាស់គឺមានកន្លែងធ្ពក់កូនសោពិតប្រកបមែនគាត់សម្លឹងមើលទៅមួយផ្លែទៅគឺអត់មានអ្វីខុសប្លែកទេគឺជាស្រីស្អាតតែម្ដងគ្រាន់តែឃើញនារីនឹងភ្លាមគឺគេហៅថា first crush តែម្ដងជួបដំបូងពេញចិត្តតែម្ដងសពគ្រប់បែបយ៉ាងគឺជា type របស់គាត់គិតថានារីម្នាក់ហ្នឹងប្រកាសជាត្រូវទៅរៀនហើយត្រឡប់ទៅធ្វើការយប់បាទគេហៅថាធ្វើការថែម៉ោងអញ្ចឹងណាគាត់អត់បានចាប់អារម្មណ៍អ្វីទេបានត្រឹមតែញញឹមហើយក៏ដើរទៅបិទមាត់ទ្វារបន្ទប់អញ្ចឹងទៅព្រោះនារីហ្នឹងក៏បានដើរទៅផុតទៅហើយអត់បានលួចមើលគេពីក្រោយខ្នងទេគាត់ក៏ទាញបិទទ្វារពឹបផ្អែកនឹងទ្វារហ្នឹងតែម្ដងអារម្មណ៍បេះដូងរបស់គាត់ដូចលោតខុសច្រវាក់អញ្ចឹងណាឌឹបព្រោះក្រឹសគេហ៎គឺដល់យប់ទី4ហើយនៅម៉ោងដដែលគឺប្អូនរ៉ាចាំតែម្ដងយប់ហ្នឹងគឺនៅរងចាំគេតែម្ដងដោយសារតែលួចស្រឡាញ់គេក៏បើកទ្វារចំហចោលតែម្ដងលើកហ្នឹងបើកចំហចោលធំជាងមុនទៀតដើម្បីឃើញមនុស្សដែលខ្លួនឯងស្រឡាញ់អញ្ចឹងណាគឺចាំគេមកដល់តែម្ដងស្រាប់តែនៅម៉ោង12:45នាទីយប់ហ្នឹងសំឡេងចណ្ដាលយន្តក៏លឺពិតប្រាកដមែនទឹងបងប្អូនសាកិនមើលបើទោះបីជាម្នាក់ហ្នឹងធ្វើការដាច់យប់ហើយចេញមកពីធ្វើការទៀងម៉ោងទៀងពេក៏វាមិនដែរណាបាទលឺសំឡេងចណ្ដាលយន្តគ្រប់ពេលវេលាម៉ោងដដែលដែរនៅពេលហ្នឹងគឺប្អូនរ៉ាក៏បន្លប់ធ្វើជាដើរបោះសម្អាតបន្ទប់របស់ខ្លួនឯងអញ្ចឹងណាហើយភ្នែកចេះតែកលេចមើលទៅមាត់ទ្វារអញ្ចឹងទៅបោះបណ្ដើកលេចបណ្ដើបោះបណ្ដើក្រលេចបណ្ដើរហូតដល់នារីម្នាក់ហ្នឹងដើរតបកាន់តែចិត្តមកដល់បន្ទប់របស់គាត់ប្អូនរ៉ាបេះដូងកាន់តែលុតញាប់ទៅទីបំផុតនារីម្នាក់នោះក៏ប្រដិសខ្លួននៅមុខទ្វារបន្ទប់របស់ប្អូនរ៉ាមែននាងក៏បានក្រឡេកមើលមកប្អូនរ៉ាដែរពេលនោះប្អូនរ៉ាក៏សម្រេចចិត្តនិយាយទៅកាន់នារីម្នាក់នោះថាមកផ្ទះយប់ជ្រៅដល់ហើយណនារីនោះក៏សម្លឹងមកមុខប្អូនរ៉ាហើយក៏គាត់អត់មាននិយាយអ្វីទេគឺញញឹមតបមកប្អូនរ៉ាវិញប្អូនរ៉ាមានអារម្មណ៍ថាល្អមែនទែនដោយសារតែបាននិយាយទៅកាន់គេហើយគេញញឹមវិលត្រឡប់មកវិញអញ្ចឹងណាគាត់គិតថាអូនារីម្នាក់ហ្នឹងអត់បានស្អប់ខ្ពើមគាត់អញ្ចឹងណាគិតថាប្រកបជានារីម្នាក់ហ្នឹងអាចនឹងចាប់អារម្មណ៍គាត់ដែរមើលទៅបានជាញញឹមដាក់គាត់ទាំងដែលមិនដែរស្គាល់គ្នាផងហើយយប់ប្រលប់ទៅទៀតហើយយប់ហ្នឹងក៏បាទកន្លងផុតទៅអត់មានអ្វីកើតឡើងទេអូយអ្នកទាំងអស់គ្នាបើមិនជាអ្នកទាំងអស់គ្នាវិញគិតយ៉ាងណាដែរនៅយប់ទី4ហើយឃើញតដាយជាប់គ្នាចឹងណាបងប្អូនខ្ញុំនិយាយបដាខ្ញុំព្រឺសបល់បដានៅយប់បន្ទាប់មកហ្នឹងប្អូនរ៉ាក៏ធ្វើដូចយប់រាល់ដងចឹងបើកទ្វារបន្ទប់អង្គុយរៀននៅជិតមាត់ទ្វារតែម្ដងចាំប្អូនស្រីម្នាក់ហ្នឹងត្រឡប់មកពីធ្វើការវិញដោយដើរកាត់បន្ទប់របស់គាត់ហើយនៅយប់នេះគាត់នឹងព្យាយាមធ្វើម៉េចលួចមើលប្អូនស្រីហ្នឹងឲ្យដឹងថាប្អូនស្រីម្នាក់ហ្នឹងនៅបន្ទប់មួយណានៅពេលដែលដល់វេលាដើមគឺម៉ោង12:45នាទីសំឡេងចណ្ដាយន្តទឹងក៏បន្លឺឡើងនារីដើរជាមួយនឹងស្បែកជើងកែងចោតសំឡេងសោគឺលើកដូចដើមបេះបិទតែម្ដងនៅពេលដែលនារីម្នាក់ហ្នឹងដើរកាត់បន្ទប់គាត់ប្អូនរ៉ាក៏ព្យាយាមឆ្ងោកមុខចេញទៅលួចមើលដើម្បីឲ្យដឹងថាប្អូនស្រីម្នាក់ហ្នឹងណាគាត់នៅឈរនៅមុខបន្ទប់មួយណាស្រាប់តែគាត់ឃើញនារីម្នាក់ហ្នឹងដើរផុតពីបន្ទប់មួយទៅបន្ទប់មួយដើររហូតដល់ចុងផ្លូវនឹងតែម្ដង
បងប្អូនដឹងអត់ធម្មតានៅចុងផ្លូវនៃខុនដូមួយអញ្ចឹងគេមានបង្អួចទុកសម្រាប់បើកឲ្យខ្យល់ចេញចូលនៅក្នុងអាគារអញ្ចឹងណានៅពេលដែលប្អូនរ៉ាកំពុងតែមើលប្អូនស្រីម្នាក់ហ្នឹងសុកគាត់ក៏ឈប់ហើយងាកមុខមកមើលប្អូនរ៉ាវិញដូចបញ្ជាក់ថានាងដឹងថាមានអ្នកលួចមើលគាត់ពីខាងក្រោយអញ្ចឹងណាប៉ុន្តែគាត់មិនបានធ្វើឲ្យគាត់ភ្ញាក់ផ្អើលអ្វីនោះដែរបែរជាញញឹមហើយថែមទាំងងក់ក្បាលញាក់អញ្ចើមជាសញ្ញាមកឲ្យប្អូនរ៉ាទៀតប្អូនរ៉ាគិតតែឯងពេលហ្នឹងថាចំមិនក៏គាត់ធ្វើសញ្ញាបែបអញ្ចឹងងក់ក្បាលញាក់អញ្ចើមដាក់គាត់អញ្ចឹងហើយពេលហ្នឹងប្អូនរ៉ាក៏បានយកដៃចង្អុលដាក់ខ្លួនគាត់ថាហ្នឹងហើយខ្ញុំមែនសញ្ញោដាក់ខ្ញុំមែនអញ្ចឹងណាបាទនារីម្នាក់នោះក៏ងក់ក្បាលហ្នឹងហើយនាងកំពុងតែសម្លឹងមកប្អូនរ៉ាហើយចាប់អារម្មណ៍មកប្អូនរ៉ាតែម្ដងនាងបានបក់ដៃឲ្យប្អូនរ៉ាដើរទៅហើយប្អូនរ៉ាពេលហ្នឹងដូចជាមនុស្សអត់មានសតិនៅក្នុងខ្លួនទេឡែសម្លឹងមើលស្អីស្អាតចឹងណាហើយក៏ដើរចេញពីបន្ទប់ទៅដល់ខ្លួនឯងទាំងខ្លួនឯងអត់មានសតិទេគឺម្យ៉ាងគឺដើរទៅទាំងភ្នែកត្រង់តែម្ដងចឹងបងប្អូនដូចមនុស្សមើលហ្នឹងហើយបាទពេលហ្នឹងប្អូនរ៉ាគិតខ្លួនឯងថាចំប្អូនស្រីម្នាក់ហ្នឹងបក់ដៃហើយទៅអញ្ចឹងនាងប្រកាសជាស្រឡាញ់គាត់ដែរហើយប្អូនហ្នឹងក៏គាត់ដើរទៅទាំងអត់ពាក់ស្បែកជើងទៅទៀតជើងទៅទេតែម្ដងបងប្អូននៅពេលដែលប្អូនរ៉ាដើរចិត្តទៅដល់នារីម្នាក់ហ្នឹងចិត្តមែនតែនហើយប្រហែលជា5ជំហានទៀតដល់សុកនារីម្នាក់ហ្នឹងក៏បែរទៅមាត់បង្អួចរួចក៏លោតតាមមាត់បង្អួចហ្នឹងចុះទៅក្រោមតែម្ដងប្អូនរ៉ាក៏ស្រែកឡើងខ្លាំងតែម្ដងអើយពេលហ្នឹងគាត់អត់បានគិតថានឹងគឺជាមនុស្សឬក៏ខ្មោចអីទេគាត់គិតថាហេតុអីបាននាងធ្វើបែបអញ្ចឹងអ្នកទាំងអស់គ្នាហូភ្លាមហ្នឹងគឺគាត់ស្ទុះទៅចាប់ដៃនារីម្នាក់ហ្នឹងប៉ុន្តែគឺអត់តន់ទេនាងបានលោតទៅខាងក្រោមបាត់ហើយប្អូនរ៉ារន្ធត់ចិត្តមែនតែនអូអ្នកទាំងអស់គ្នាបើសិនជាយើងវិញឃើញបែបហ្នឹងវិញអ្នកទាំងអស់គ្នារត់ទៅមើលតាមមាត់បង្អួចឬក៏យើងរត់ទៅបន្ទប់វិញអ្នកទាំងអស់គ្នាសាកគិតមើលប្អូនរ៉ាគឺគាត់រន្ធត់ចិត្តមែនតែនបេះដូងគាត់លុតចង់ផ្ទុះចេញមកខាងក្រៅទ្រូងទៅហើយពេលនោះគាត់ក៏ស្ទុះទៅអើតមើលតាមមាត់បង្អួចថានាងយ៉ាងម៉េចហើយការគិតពេលហ្នឹងគាត់គិតដូចក្នុងរឿងអញ្ចឹងបងប្អូនស្រីម្នាក់ហ្នឹងប្រកាសជាខ្ទេចអស់ហើយដេកកាប់មុខហូរឈាមពេញខ្លួនតែម្ដងអញ្ចឹងជុំវិញខ្លួនតែម្ដងតែមិនអញ្ចឹងទេបែរជានារីម្នាក់ហ្នឹងនៅឈរពីខាងក្រោមហើយសម្លឹងមុខប្អូនរ៉ាដោយញញឹមហើយបក់ដៃឲ្យគាត់លោតទៅតាមអញ្ចឹងបងប្អូនអូគ្រាន់តែប៉ុណ្ណឹងប្អូនរ៉ាឈរញ័រជើងទៅត្រើតបេះដូងតបកាំងធ្វើអ្វីមិនចេញសំបីតែចង់ដើរត្រឡប់ទៅបន្ទប់វិញហ្នឹងក៏ធ្វើមិនរួចដែរគឺជើងហ្នឹងត្រូវដូចនរណាគេម្នាក់ចាប់ជើងជាប់មិនឲ្យកំរើងអញ្ចឹងបងប្អូនធ្វើអ្វីក៏មិនត្រូវដែរប៉ុន្តែអ្វីដែលធ្វើឲ្យគាត់កាំងលើកដៃលើកជើងទៅណាលេងរួចគឺសុកស្រាប់តែលឺសូរសំឡេងចន្ទាយន្តទឹងគាត់ក៏ងាកមើលទៅចន្ទាយន្តទាំងបេះដូងឌឹបលឺសំឡេងស្បែកជើងកែងចោតតបជាមួយនឹងសំឡេងកូនសោតែគ្មានឃើញនរណាគេម្នាក់ដើរទេអ្នកទាំងអស់គ្នាហេតុអ្វីបានជាលឺសំឡេងទាំងអស់នោះគឺមានតែប្អូនរ៉ាឈរនៅលើផ្លូវមាត់ផ្លូវនៃអាគារហ្នឹងតែឯងអូអ្នកទាំងអស់គ្នាតែសំឡេងដើរនោះលឺកាន់តែចិត្តឡើងគាត់ក៏ដើរទាំងវេទនាម្ដងបន្តិចយកដៃកាន់ជើងតែម្ដងអ្នកទាំងអស់គ្នាដើម្បីឲ្យទៅដល់បន្ទប់វិញតម្រាំតែទៅដល់បន្ទប់ហ្នឹងគឺសឹងតែដាច់ខ្យល់ទៅហើយព្រោះតែជើងកាំងមួយកន្លែងរាងកាយកាំងសពគ្រប់បែបយ៉ាងតែមុននឹងគាត់ចូលទៅដល់បន្ទប់គាត់ក៏បានឮសូរសំឡេងសើចគាត់ក៏ប្រញាប់បិទទ្វារចាក់សោហើយក៏ទេរកពួកម៉ាក់គាត់គ្រប់លេខតែម្ដងសំឡេងសើចហ្នឹងណានៅតែបន្តលឺឡើងអូព្រោះថាពេលហ្នឹងបើសិនជាឲ្យគាត់រត់ចូលចណ្ដាលយន្តជិះមកខាងក្រោមតែឯងក៏គាត់ទៅមិនរួចដែរព្រោះខ្លាចប្អូនស្រីម្នាក់ហ្នឹងនៅក្នុងចណ្ដាលយន្តជាមួយគាត់តែម្ដងគឺមិនចប់អ្នកទាំងអស់គ្នាគាត់ទ្រាំលេងបានហើយចាំថ្ងៃស្អែកមិនកើតទេមិនយូរប៉ុន្មានមិត្តភ័ក្តិរបស់គាត់ក៏មកគូទ្វារប្អូនរ៉ាមិនទាន់បាននិយាយអ្វីប្រាប់ដែរត្រឹមតែថាចេញពីទីនេះសិនទៅចាំតែដល់ផ្ទះពុកម៉ែរបស់ខ្លួនហ្នឹងចាំនិយាយរហូតដល់ផ្ទះមិត្តភ័ក្តិរបស់ខ្លួនដែលជាបន្ទប់ជួរតូចរៀងចង្អៀតគាត់ក៏បាននិយាយរឿងរ៉ាវទាំងអស់ដែលបានកើតឡើងឲ្យមិត្តភ័ក្តិរបស់ខ្លួនស្ដាប់គាត់បានប្រាប់ថាគាត់សុំនៅទីហ្នឹងពី3ថ្ងៃសិនហើយផ្ទះហ្នឹងតូចពេកនៅជុំគ្នា3-4នាក់អញ្ចឹងគឺវាលំបាកបើថែមប្អូនរ៉ាមួយទៀតអញ្ចឹងទៅវា4នាក់កាន់តែចង្អៀតខ្លាំងមែនតែនក៏មានមិត្តម្នាក់ទៀតនិយាយថាគិតអញ្ចេះទៅមិនចាំបាច់ទៅណាទេគឺពួកយើងទៅនៅបន្ទប់ជាមួយនឹងរ៉ាឯងតែម្ដងទៅនៅឯខុនដូហ្នឹងតែម្ដងវាទូលាយហើយបើជួបដូចឯងពិតមែនយ៉ាងណាក៏យើងមានគ្នា4នាក់ដែរមិនចាំបាច់ខ្លាចទេ
បាទអញ្ចឹងពួកគេក៏បានរើអីវ៉ាន់ទៅនៅជាមួយនឹងបន្ទប់ប្អូនរ៉ាជុំគ្នាតែម្ដងនៅយប់ដំបូងបងប្អូនគឺពួកគេទាំង4នាក់ហ្នឹងគេងជុំគ្នានៅខុនដូហ្នឹងពួកគេរងចាំស្ដាប់ឲ្យតែដល់ម៉ោង 12:45 នាទីពួកគេចាំស្ដាប់តែម្ដងតែអត់លឺអ្វីទាំងអស់តែម្ដងនិយាយរួមខ្មោចនឹងធ្វើស៊ីហ្មងណាហើយផុតយប់ទី1បាត់ចូលយប់ទី2យប់ទី2យប់ទី3យប់ទី4នៅមិនឃើញអ្វីទាំងអស់តែម្ដងអញ្ចឹងពួកគេគិតថាប្រហែលជានារីម្នាក់ហ្នឹងឬខ្មោចស្រីម្នាក់ហ្នឹងលែងចេញមកលងអីបន្តទៀតហើយបាទប្អូនរ៉ាអាចសប្បាយចិត្តបានប្អូនរ៉ាអត់អាចខាត់មិត្តភក្តិរបស់ខ្លួនឲ្យនៅបន្តទៀតបាននោះឡើយព្រោះអត់មានអ្វីកើតឡើងផងហើយខ្លួនឯងក៏នៅតែភ័យខ្លាចយ៉ាងណាក៏ត្រូវតែទ្រាំនៅកន្លែងនោះបន្តទៀតព្រោះថាបងលុយបងកាក់ហើយថ្លៃបន្ទប់ជួលក៏ថ្លៃទៅទៀតខ្លួនអត់មានលុយទេហើយគាត់ក៏ដូចដើមអញ្ចឹងគឺនៅយប់នោះគឺគាត់គេងមិនលក់ទេប្អូនរ៉ាក៏យកភួយមកបិទមុខសង្ងំគេងតែម្ដងមិនមើលទូរស័ព្ទបិទទ្វារបិទអីសັບគ្រប់បែបយ៉ាងតែម្ដងតែនាឡិកាក៏គាត់មិនមើលដែរកុំឲ្យចងចាំអាម៉ោង 12:45 ម៉ោង 12:45 នឹងជាប់លាប់ពេកណាស្រាប់តែម៉ោង 12:45 នាទីសំឡេងក៏ឮទឹងមនុស្សស្រីដើរតបសំឡេងសោកក្លឹងឮដូចធម្មតាអ្នកទាំងអស់គ្នាអូតែលើកនេះមិនមែនដើរទៅផុតទេដើរមកឈប់ចំមាត់បន្ទប់ប្អូនរ៉ាតែម្ដងបងប្អូនពួកយើងសាកសម័យរូបភាពមើលនៅពេលដែលយើងគេងនៅក្នុងបន្ទប់បិទភ្លើងចិត្តប៉ុន្តែនៅខាងក្រៅអាគារខុនដូគេមិនបើកភ្លើងអញ្ចឹងវាធ្វើឲ្យមានសម្ោជះចូលដល់បន្ទប់យើងអញ្ចឹងណាបងប្អូនរ៉ាបានឃើញសម្ោមនុស្សស្រីឈរនៅមុខបន្ទប់ប្អូនតែម្ដងអូអ្នកទាំងអស់គ្នាបេះដូងយើងគឺបឹបតែម្ដងនៅពេលដែលគាត់រន្ធត់ចិត្តកាន់តែខ្លាំងឡើងសំឡេងឆ្កឹះទ្វារសោដូចរបៀបមានមនុស្សឆ្កឹះទ្វារអញ្ចឹងក៏បានបន្លឺឡើងគ្រិករបៀបថាមនុស្សដែលនៅខាងក្រៅនឹងព្យាយាមចាក់សោចូលមកក្នុងបន្ទប់មកនៅជាមួយនឹងប្អូនរ៉ាកាន់តែញាប់ប្រប់ពេញខ្លួនតែម្ដងខំប្រឹងកលុំភួយសូត្រធွာសពគ្រប់បែបយ៉ាងគាថាណាក៏សូត្រដែរក្រោយសំងំអរយៈពេលមួយមកគាត់ក៏មានអារម្មណ៍ថាសន្មោនោះបានដើរចេញពីបន្ទប់គាត់បាត់ទៅហើយក្រោយមកស្ថានភាពក៏ស្ងាត់សូន្យឈឹងឮសូរតែសំឡេងចង្រិតយំជ្រេកគាត់ក៏សម្រេចចិត្តដើរមើលទៅតាមប្រឡោះកែវតូចដែលនៅជាប់ទ្វារបន្ទប់ធម្មតាទ្វារវាមានអាប្រឡោះកែវឆ្លោះមើលអញ្ចឹងណាបើអ្នកទាំងអស់គ្នាដូចគាត់វិញតែអ្នកទាំងអស់គ្នានឹងទៅមើលអត់គាត់ក៏អោនភ្នែកយកទៅចិត្តប្រឡោះកែវទូចនោះបងប្អូនអ្វីដែលគាត់ឃើញគឺប្អូនស្រីម្នាក់ដូចកំពុងតែឈរនៅមុខបន្ទប់គាត់ហើយញញឹមបក់ដៃអូគ្រាន់តែឃើញបែបហ្នឹងភ្លាមគឺប្អូនរ៉ាដួលសន្លប់ភឹមនៅក្នុងបន្ទប់របស់ខ្លួនឯងតែម្ដងតម្រាំតែគាត់បាទភ្ញាក់ខ្លួនឡើងមកវិញគាត់ក៏សម្រេចចិត្តទៅម្ចាស់បន្ទប់ថាបងខ្ញុំមិនអាចនៅបន្តទៀតរហូតដល់បញ្ចប់កិច្ចសន្យាបានទេខ្ញុំសូមរើអីវ៉ាន់ចេញហើយបើសិនជាបងអត់ប្រកាន់ទេខ្ញុំសូមតែលុយកក់ពាក់កណ្ដាលមកវិញបានហើយប្អូនរ៉ាក៏បានសួរសំណួរមួយទៀតថាបងខ្ញុំសួរមែនតែននៅនឹងមានអីអត់បាទសំតែម្ចាស់បន្ទប់ហ្នឹងគាត់ខឹងគាត់សួរថាប្អូនឯងកើតអីមែនគាត់បែរជាមកនិយាយជាមួយនឹងប្អូនរ៉ាថាចំគេនៅនឹងទៀតហ៎គេអត់តន់ទៅទេហ៎បាទគឺម្ចាស់អាគារគាត់និយាយបែបហ្នឹងណាបងប្អូនដល់ពេលតែម្ចាស់បន្ទប់និយាយបែបហ្នឹងប្អូនរ៉ាភាំងស្រឡាំងកាំងហើយគាត់ក៏បន្តគិតថាមានន័យថាម្ចាស់បន្ទប់ហ្នឹងគាត់ដឹងរឿងរ៉ាវទាំងអស់ហ្នឹងមែនប្អូនរ៉ាក៏បន្តសួរទៅម្ចាស់បន្ទប់ហ្នឹងហើយម្ចាស់បន្ទប់ហ្នឹងក៏បន្តថាប្អូនស្ដាប់ណាគឺថាអញ្ចេះរឿងរ៉ាវកាលពី2ឆ្នាំមុនហ្នឹងមុនដែលប្អូនរ៉ាមកស្នាក់នៅគឺមាននិស្សិតប្រុសម្នាក់គាត់បានមកជួលកន្លែងហ្នឹងហើយបន្ទប់គេងនៅចុងបង្អស់នៃអាគារនៅជាប់មាត់បង្អួចតែម្ដងតែទុកឲ្យខ្យល់ចេញចូលហ្នឹងគឺមាននិស្សិតប្រុសម្នាក់ដែលមានសង្សារស្រីម្នាក់ស្អាតមែនតែនស្នាក់នៅជាន់ទី11ដោយប្អូនរ៉ាដែរហើយគូសង្សារហ្នឹងគាត់ស្រឡាញ់គ្នាដបងប៉ុន្តែក្រោយមកក៏ឆ្លោះគ្នាសឹងតែរាល់ថ្ងៃជេរគ្នាដោយប្រើប្រាស់ពាក្យអសុរោះទៅទៀតគាត់ក៏មិននឹកស្មានដល់ដែរថ្ងៃខ្លះគឺមានបោកប្រាស់បោកចានបោកឆ្នាំងអញ្ចឹងទៅតែមកពីប្អូនស្រីម្នាក់ហ្នឹងដូចជាស្រឡាញ់និស្សិតប្រុសហ្នឹងខ្លាំងណាស់ទើបខំប្រឹងទ្រាំអញ្ចឹងណាប៉ុន្តែឲ្យតែមកជួបគ្នាគឺឆ្លោះគ្នារៀងរាល់ថ្ងៃអ្នកនៅជាន់ហ្នឹងនរណាក៏ដឹងដែរអញ្ចឹងណាអូអ្នកទាំងអស់គ្នានេះចាប់ផ្ដើមដល់សាច់រឿងហើយរហូតដល់ថ្ងៃពួកគេទាំងពីរអ្នកឆ្លោះគ្នានៅថ្ងៃនោះគឺឆ្លោះគ្នាឡើងផ្អើលគ្រប់ជាន់តែម្ដងហើយម៉ោងដែលឆ្លោះគ្នានឹងគឺប្រហែល7ពាក់កណ្ដាលយប់ទៅហើយនិស្សិតប្រុសម្នាក់នឹងក៏ច្រាននារីនោះចេញពីបន្ទប់ច្រានសង្សាររបស់ខ្លួនឯងអញ្ចឹងណាហើយក៏ស្រែកថាទៅស្លាប់ណាស្លាប់ទៅតាមពិតគេប្រើពាក្យថាងាប់ណាងាប់ទៅអញ្ចឹងបងប្អូន
ប្អូនស្រីម្នាក់យំខ្លាំងមែនទែនហើយបន្ទាប់ពីសង្សាររបស់ខ្លួនបិទទ្វារក៏នាងគោះទ្វារខ្លាំងឌឹបបើមិនបើកទេខ្ញុំនឹងស្លាប់ឲ្យមើលចឹងណាប៉ុន្តែខាងប្រុសអត់បើកទ្វារទេទោះបីជានារីនោះសម្លុតថានឹងសម្លាប់ខ្លួនយ៉ាងណាក៏ដោយដោយសារតែគិតថាសង្សាររបស់ខ្លួនគ្រប់ពេលវេលាដែលឆ្លោះគ្នាតែងតែគំរាមបែបអញ្ចឹងណាសម្រាប់ខ្លួនដៃជើងអីចឹងទៅសំលេងចុងក្រោយដែលអ្នកនៅខុនដូក្បែរនោះឮគឺផាំងសំលេងសរ៉ែនឡានក៏បន្លឺឡើងគីណូនេះណូចឹងទៅបាទអ្នកនៅក្នុងខុនដូនឹងទាំងអស់គ្នាតែម្ដងក៏ចេញមកហេតុអីបានលឺសូរខ្លាំងភីងផាំងចរាចរណ៍ខ្លាំងម្លេះចឹងណាអ្វីដែលពួកគេឃើញគឺប្អូនស្រីម្នាក់នឹងបានលោតចេញពីបង្អួចមាត់អាគារជាន់ទី11ហ្នឹងទៅនៅលើដំបូលឡានទៅធ្វើដំបូលឡានហ្នឹងបាទលឺសូរងីងងហើយសភាពឡានគឺខ្ទេចដំបូលឡានហ្នឹងគឺបាទដូចយើងឃើញនៅក្នុងរឿងអញ្ចឹងគឺខ្ទេចទ្រោមបាក់ស្រុតចូលខាងក្នុងតែម្ដងទើបធ្វើឲ្យឡានហ្នឹងបន្លឺសំឡេងឡើងហើយសភាពសាក់សពរបស់ប្អូនស្រីហ្នឹងអ្នកទាំងអស់គ្នាមិនចាំបាច់និយាយទេកញ្ចក់ឡានក៏បែកអស់ដែរបាទគឺប្អូនស្រីដេកត្រាំឈាមគួរឲ្យអាណិតខ្លាំងមែនតែម្ដងនៅពេលនោះបន្ទាប់មកប៉ូលីសមានសមត្ថកិច្ចក៏គាត់មកធ្វើសំណុំរឿងធ្វើអីទៅតាមច្បាប់ទម្លាប់អញ្ចឹងណាហើយខាងសង្សារប្រុសហ្នឹងក៏ត្រូវបានគេអញ្ជើញទៅសួរនាំបន្ទាប់មកប្អូនប្រុសម្នាក់ហ្នឹងក៏រើចេញពីខុនដូនោះបាត់ទៅហើយអ្នកដែលស្នាក់នៅខុនដូជាន់ទី11នោះគឺតែងតែឮសំឡេងដើរយន្តដោយអ្វីដែលប្អូនរ៉ាឮជាប្រចាំអញ្ចឹងតែពួកគេអត់បានចាប់អារម្មណ៍ទេគិតថាមនុស្សដើរធម្មតាយូរទៅអ្នកដែលគាត់ត្រឡប់មកពីធ្វើការពេលយប់វិញក៏បានជួបជាមួយនឹងប្អូនស្រីម្នាក់ពេលខ្លះក៏ដើរតាមផ្លូវកណ្ដាលហ្នឹងខ្លះទៀតក៏ឃើញនាងធ្វើកាយវិការប្រុងនឹងលោតតាមមាត់បង្អួចនោះតែអ្វីដែលធ្វើឲ្យអ្នកស្នាក់នៅទីនោះទ្រាំនៅលេងបានបន្តទៀតគឺនៅពេលដែលពួកគេប្រើប្រាស់ចណ្ដាលយន្តបាទនៅពាក់កណ្ដាលយប់ហ្នឹងទោះបីជាឡើងក៏ដោយចុះក៏ដោយមុននឹងទ្វារចណ្ដាលយន្តបិទអញ្ចឹងស្រាប់តែមានដៃមនុស្សស្រីម្នាក់លូកមកខាំងប៊ឹបបាទចំពាក់កណ្ដាលទ្វារដើម្បីឲ្យទ្វារចណ្ដាលយន្តបើកវិញអញ្ចឹងណាអ្នកទាំងអស់គ្នាហើយពួកគេក៏ឃើញមនុស្សស្រីម្នាក់បាទដើរឈ្ងោកមុខចូលមកក្នុងចណ្ដាលយន្តជាមួយគេអ្នកដែលគាត់មិនដឹងមិនស្នាក់នៅជាន់ទី11ឬក៏ជាន់ទី12នៅលើហ្នឹងទេគឺគេអត់ដឹងទេប៉ុន្តែអ្នកដែលដឹងរឿងនេះគឺភ័យបេះដូងសឹងតែលោតចេញមកទៅហើយព្រោះត្រូវខ្លួនឯងជិះនៅក្នុងចណ្ដាលយន្តជាមួយនឹងខ្មោចចឹងណាបងប្អូនអូប៉ុន្តែរឿងដែលសាហាវបំផុតហ្នឹងគូឲ្យខ្លាចបំផុតដែលប្អូនរ៉ាមិនបានដឹងពីមុនមកហ្នឹងគឺនៅជាន់ទី11ទាំងស្រុងមានតែបន្ទប់ប្អូនរ៉ាតែប៉ុណ្ណោះដែលមានមនុស្សស្នាក់នៅក្រៅពីហ្នឹងគឺមនុស្សនៅជាន់ទី11ហ្នឹងរើចេញអស់ហើយអ្នកទាំងអស់គ្នាចំណែកឯម្ចាស់ខុនដូដែលបានតែងបន្ទប់ហ្នឹងគឺក៏ត្រូវរើចេញហើយគាត់ក៏បានដាក់បន្ទប់ហ្នឹងជួលតអញ្ចឹងទៅគ្រាន់តែឮម្ចាស់ផ្ទះនិយាយចប់ភ្លាមប្អូនរ៉ាក៏ទេទៅមិត្តភក្តិរបស់គាត់ឲ្យមកទទួលខ្លួននៅថ្ងៃហ្នឹងតែម្ដងរបស់អីទុកនឹងសិនទៅមិនចាំបាច់តន់រើចេញទេចាំពេលថ្ងៃចាំមកយកអញ្ចឹងណាតែយ៉ាងណាក៏ម្ចាស់បន្ទប់គាត់ចិត្តល្អគាត់បានផ្ដល់លុយពាក់កណ្ដាលទៅឲ្យប្អូនរ៉ាវិញថាម្ចាស់បន្ទប់នឹងចិត្តល្អក៏ថាបានថាគាត់ចិត្តអាក្រក់ក៏ថាបានដែរព្រោះនេះគឺជួបន្ទប់ឲ្យគេទាំងមិនបានប្រាប់ពីរឿងរ៉ាវពិតប្រាកដដែលខ្លួនជាម្ចាស់បន្ទប់នឹងជួអញ្ចឹងណាអ្នកទាំងអស់គ្នាតែបើយើងឈរនៅក្នុងនាមម្ចាស់ខុនដូវិញពេលខ្លះយើងក៏ចង់ជួខុនដូដែរថាបើប្រាប់ទៅមិនគេមកជួយើងត្រូវអត់បាទហើយនឹងគឺជារឿងរ៉ាវដ៏គួរឲ្យរន្ធត់របស់ប្អូនរ៉ាដែលគាត់បានប្រាប់មិត្តភក្តិរបស់គាត់បងប្អូនរបស់គាត់ឲ្យបានដឹងឲ្យទទួលអារម្មណ៍ទាំងអស់ហ្នឹងហើយបងប្អូនរបស់គាត់ក៏បាននាំប្អូនរ៉ាហ្នឹងបាទទៅស្រោចទឹកចេញពាក់ខ្សែកថាពាក់ស្អីចឹងទៅនៅពេលដែលគាត់បដូរខុនដូទៅនៅបន្ទប់ថ្មីបាទគាត់ស្រោចទឹកស្រោចអីឲ្យអស់ចឹងទៅគាត់ក៏លែងបានឃើញនារីម្នាក់នោះទៀតដែរបានន័យថាគាត់រួចខ្លួនហើយបាទហើយរឿងរ៉ាវទាំងអស់ដែលបានកើតឡើងចំពោះប្អូនរ៉ានេះគឺពិតជាគួរឲ្យភ្ញាក់ផ្អើលហើយពិតជារន្ធត់ខ្លាំងមែនទែនសម្រាប់បងប្អូនវិញធ្លាប់ជួបបញ្ហាបែបហ្នឹងទេហើយថាបើបងប្អូនមានរឿងរ៉ាវរន្ធត់ដែលធ្លាប់ឆ្លងកាត់ប្រកបចង់ឲ្យเพจរបស់យើងនិយាយបរិយាយអាចនឹងផ្ញើមកក្នុងเพจដុកទ័រមនោរដ្ឋបានពួកយើង